បាទអញ្ញាតគូបេជួប្រិមិត្តអ្នកស្ដាប់ចិត្តទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលខ្មែរញូដេលីទៀតហើយបាទចម្លែកនៅអត្តបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1ប្តីចាក់ប្រពន្ធស្លាប់រួចចាក់ម្ដាយក្មេករួចតែខឹងរឿងជេរប្រមាថបាទប្រិមិត្តនេះគឺតើតើករណីឃាតកម្មដ៏សាហាវខូចខើដែលបរិសុទ្ធប្តី បែជាចាក់សម្លាប់ប្រពន្ធហើយនឹងម្ដាយក្មេកយ៉ាងសាហាវខូចខើព្រោះតែការជេរប្រមាថក៏ដូចជារឿងរ៉ាវកើតឡើងនៅក្នុងគ្រួសាររហូតដល់ឆ្លោះតោះតែងបាទកើតកំហឹងក៏ទាញកំបិតបាទចាក់មកលើស្ត្រីជាប្រពន្ធហើយម្ដាយក្មេកបាទរងរបួសបាទតើហេតុការណ៍ខាងលើកើតឡើងនៅណាចឹងប្រិមិត្តយើងមកតាមដានលម្អិតដូចតទៅ ខេត្តបាត់ដំបងបរិមាណអ្នកត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនភ្លាមៗទាំងស្រវឹងធ្លាក់ភ្នែកក្រោយពីជននេះបានចាក់សម្លាប់ប្រពន្ធនិងចាក់ម្ដាយក្មេករងរបួសធ្ងន់ដោយសារតែខឹងប្រពន្ធនិងម្ដាយក្មេកស្ដីបន្ទោសរឿងដាវផឹកស៊ីមិនធ្វើការងារកាលមួយនេះបានកើតឡើងកាលពីវេលាម៉ោង5:30ល្ងាចនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2020ស្រុកមោងឫស្សីខេត្តបាត់ដំបង បយងតាមរបាយការណ៍សមត្ថកិច្ចបានដឹងថាជនសង្ស័យឈ្មោះនាងស្រីរតអាយុ 34 ឆ្នាំជាប្តីរីឯប្រពន្ធដែលត្រូវជនដែកតល់ចាក់សម្លាប់មានឈ្មោះថារីប្រីអាយុ 30 ឆ្នាំនិងម្ដាយក្មេករងរបួសធ្ងន់ឈ្មោះទូចឡង់អាយុ 56 ឆ្នាំរស់នៅផ្ទះជាមួយគ្នានៅភូមិឃុំកាត់ហេតខាងលើ របាយការណ៍បានបញ្ជាក់ថាក្រោយកើតអំពើហិង្សាក្នុងគ្រួសាររហូតដល់មានអ្នកស្លាប់ រហូតមានអ្នកស្លាប់រងរបួសយ៉ាងខូចខើចន្ទសង្ស័យត្រូវបានកម្លាំងអធិការស្រុកមោងឫស្សីចុះអន្តរាគមន៍ខាត់ខ្លួនភ្លាមៗនៅនឹងកន្លែងកើតហេតុតាមសមត្ថកិច្ចបានដឹងថាជនដែកដល់បានប្រើប្រាស់កំបិតចុងស្រួចចាក់មកលើប្រពន្ធពីក្រោយចំនួន 3 កំបិតបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរតែបានស្លាប់ពេលបញ្ជូនទៅមន្ទីរពេទ្យដោយឡែកជនរងគ្រោះឈ្មោះទូចឡង់ត្រូវជាម្ដាយក្មេកត្រូវបានកូនប្រសាចាក់ចំនួន 3 កំបិតដែរ ចំដើមទ្រូងពីរកំបិតនិងចំស្លាប់ប្រជាវខាងឆ្វេងមួយកំបិតបណ្ដាលឲ្យរងរបួសធ្ងន់មូលហេតុដែលនាំឲ្យមានអំពើហិង្សាដល់ខើខើនេះបានកើតឡើងបាទតាមសមត្ថកិច្ចបានបានដឹងថាដំបងឡើយជនដែកដល់ឈ្មោះសរិយរតបានទៅផឹកស៊ីជាមួយប៉ាអ៊ូស្ថិតនៅភូមិស្ទឹងចោខុំប្រៃតូចពេលកំពុងផឹកស៊ីជននេះបានទរស័ព្ទទៅសួរនាំប្រពន្ធតែដោយសារជនរងគ្រោះស្វឹងនិយាយតបគ្នាបន្តិចប្រពន្ធក៏បានបិទទរស័ព្ទ ហើយទរស័ព្ទទៅទៀតក៏ប្រពន្ធមិនលើកត្រង់ចំណុចនេះទំនងជាប្តីខឹងប្រពន្ធជាខ្លាំងហើយចុចបិទទរស័ព្ទក៏ជិះម៉ូតូទៅផ្ទះវិញពេលជិះទៅដល់ផ្ទះមិនតន់ចុះពីលើម៉ូតូផងស្រាប់តែត្រូវប្រពន្ធនឹងម្ដាយក្មេកដែលកំពុងដេកលើអង្រឹងក្រោមផ្ទះនោះបានចាប់ផ្ដើមប្រលែមរយទៅកាន់ជនដែកដល់គ្មានសំចៃមាត់សមត្ថកិច្ចបានបន្តថា ពេលនោះប្រពន្ធនិងម្ដាយក្មេកបានរករឿងតែដៀលជេរប្រមាថកប់កប់មាត់ទៅលើជនដែកដល់ពីរឿងដើរផឹកស៊ីដោយសារតែខឹងខ្លាំងពេកនៅពេលត្រូវប្រពន្ធនិងម្ដាយក្មេកជេរប្រមាថបែបនេះជនសង្ស័យខឹងក៏បានស្ទុះទៅយកកំបិតចាក់ទៅលើប្រពន្ធនិងម្ដាយក្មេកគ្មានញញើតដៃនោះឡើយស្ត្រីជាប្រពន្ធត្រូវចំនួន 3 កំបិតតែនៅពេលបញ្ជូនទៅមន្ទីរពេទ្យជនរងគ្រោះបានស្លាប់រីឯម្ដាយក្មេករងរបួសធ្ងន់ដោយសារកូនប្រសាចាក់ត្រូវចំនួន 3 កំបិតដែរ ប៉ុន្តែយ៉ាងណាកម្លាំងអធិការស្រុកមកឫស្សីបានចុះអន្តរាគមន៍ភ្លាមៗនិងខាត់ខ្លួនជនដែកដល់ពេលនេះមន្ត្រីជំនាញកំពុងតែសួរនាំដើម្បីកសាងទំនុកដំណឹងបញ្ជូនទៅតុលាការហើយបាទប្រិមិត្តឃើញថាគិតកម្មដល់សហគមន៍ខើមែនតើដោយសារតែគ្រឿងស្រវឹងផងហើយម្ដាយហើយប្រពន្ធនោះបាទបែរជាជេរប្រមាថផងលើជនដែកដល់ធ្វើឲ្យបាទជនដែកដល់ខឹងក៏ ចាក់យោចាក់យោចឹងបានថាកំសិលជាមួយនឹងមនុស្សស្វឹងពេកមកអត់ដឹងអីនោះទេតែយ៉ាងណាត្រូវបានសមត្ថកិច្ចបាទចាប់បានហើយអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតមហាជនទសាលទឹកចិត្តលេខពាក់មីដែលបានបង្កើតកម្មវិធីនំអន្សម ចំនួន2204ដែលមិនត្រឹមតែជាតនភាពរីករាយថែមទាំងរក្សាវប្បធម៌ខ្មែរ មានការចាប់រំពីអ្នកលេងបណ្ដាញសង្គមក្រៅពីបានឃើញតារាកំប្លែងនៃពាក់មីដែលមានគំនិតឲ្យចាស់ទុំក្នុងស្រុកកំណើតរាប់រយនាក់ចូលរួមធ្វើនំអន្សម24នំដើម្បីអបអរពិធីបុណ្យភ្ជុំបិណ្ឌ
ដើម្បីអបអរពិធីបុណ្យភ្ជុំបិណ្ឌនៅក្នុងឆ្នាំនេះនេះជាលើកដំបូងហើយដែលគេបានឃើញតន្ត្រីភាពនេះត្រូវបានរៀបចំឡើងយ៉ាងរីករាយក្នុងនោះដែរគេឃើញតារាកំប្លែងរូបនេះបានយាយថាជាបំណងរបស់នាងដែលចង់ឲ្យក្មេងៗជំនាន់ក្រោយបានឃើញហើយក៏ជាចំណែកមួយនៅក្នុងការចូលរួមថែរក្សានៅវប្បធម៌ដូនតាតាំងពីដើមរៀងមក សម្រាប់ថ្ងៃទី30នេះតារាកំប្លែងនៃពាក់មីក៏ដូចជាក្រុមគ្រួសារមានដូចជានាយគ្រឿងនិងនាយត្រាន់បានបង្កើតព្រឹត្តិការណ៍រីករាយនិងគួរឲ្យចាប់អារម្មណ៍ដែរដែលបានអញ្ជើញចាស់ទុំនៅក្នុងភូមិស្រុកដែលស្ថិតនៅក្នុងខេត្តស្វាយរៀងឲ្យចូលរួមនៅក្នុងកម្មវិធីវិកនំអន្សមចំនួន 26អ្នកអាណោះហើយពេលឆ្អិនពួកគាត់អាចយកទៅផ្ទះផងដែរកម្មវិធីរៀបចំដោយនាយតតែម្ដងហើយមូលហេតុដែលធ្វើឲ្យនាយធ្វើបែបនេះដើម្បីបង្កើតបរិយាកាសឲ្យសប្បាយរីករាយនៅក្នុងភូមិជាពិសេសដើម្បីឲ្យក្មេងៗជំនាន់ក្រោយដឹងពីវប្បធម៌ដូនតាខ្មែរក្នុងការវិកនំអន្សមនៃរដូវភ្ជុំបិណ្ឌណាមួយក្មេងៗសម័យនេះមិនមានអ្នកចេះវិកនំអន្សមនោះឡើយ ការបង្កើតនៅតន្ត្រីភាពវិកនំអន្សមចំនួន1000មភីបួននំដរិចរីរបស់តារាកំប្លែងនាយពាក់មីក៏មានការចូលរួមពីសំណាក់លោកអភិបាលខេត្តស្វាយរៀងឯកឧត្តមពេញពោសាទទៀតផងតាមរយៈវីដេអូចែករំលែកក៏ដូចជារូបភាពនាយពាក់មីនៅក្នុងតន្ត្រីភាពមួយនេះមើលទៅពិតជារីករាយនិងអ៊ូអរជាខ្លាំងក្នុងនោះគេសង្កេតឃើញអ្នកលេងម្ដងជំនុំ Facebook ជាច្រើនបានលាន់មាត់ទៅសារដល់គំនិតតារាកំប្លែងនាយពាក់មីដែលចេះរកឃើញបង្កើតនៅកម្មវិធីមួយនេះ ដែលមិនត្រឹមតែបង្កើតបរិយាកាសឲ្យចាស់ទុំក្នុងភូមិមានសប្បាយរីករាយប៉ុណ្ណោះទេថែមទាំងបង្កើតអនុស្សាវរីយ៍ចងចាំដ៏ល្អដល់អ្នកខេត្តរបស់នេះថែមទៀតផងមិនតែប៉ុណ្ណោះក៏ជារឿងល្អមួយនៅក្នុងសង្គមក៏ដូចជាការចូលរួមថែរក្សានៅវប្បធម៌ប្រពៃណីខ្មែរផងដែរខ្លះទៀតបានលើកឡើងថាគ្រាន់តែឃើញរូបភាពក៏រីករាយជំនួសទៅហើយបាទប្រិមិត្តនេះគេតែកតើនឹង ការចាប់រំទៅនឹងតារាកំប្លែងនៃពាក់មីដែលបានបង្កើតព្រឹត្តិការណ៍បាទវិកនំអន្សមពីពាន់មភីបួននំបាទច្រើនមែនតើនហើយមានអ្នកភូមិបាទចូលរួមយ៉ាងច្រើនកកកបាទប៉ិតជាល្អមែនតើនអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទទាំងពីរនេះជួបប្រិមិត្តអ្នកស្ដាប់ជាទីមេត្រី បាទសូមស្វាគមន៍មកកាន់ឆាណែលខ្មែរញូដេលីទៅហើយបាទសំឡេងនៅអត្តបទដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1ទៀតហើយមនុស្សសារសព្រមួយអ្នកបានលងទឹកស្លាប់នៅប្រទេសឥណ្ឌាក្រោយនាំគ្នាសម្រុកចុះទឹកធ្វើពិធីបួងសួងឲ្យកូនកូនសុខសប្បាយបាទប្រិមិត្តនេះគឺតើទៅនឹងករណីហេតុការណ៍ញាក់អើបាទនៅឯប្រទេសឥណ្ឌាដែល ជាបរតជាច្រើននាំគ្នាធ្វើពិធីបួងសួងសុំឲ្យកូនចៅសុខសប្បាយណាបែរជាជួបទុកបាទដោយសារតែផ្អើចន់គ្នាឬក៏យ៉ាងណាបែរចឹងប្រិមិត្តយើងមកតាមដានលំអិតទៅតទៅយ៉ាងហោចណាស់មនុស្សសារសព្រមួយអ្នកភ្នាក់ងារក្មេងៗបានលងទឹកស្លាប់គណៈនាំគ្នាចូលរួមក្នុងកម្មវិធីសាសនាមួយដោយនាំគ្នាចុះងូតទឹកនៅក្នុងបឹងត្រពាំងតែកំពុងតែជន់លិចខ្លាំងពីគ្រោះទឹកជំនន់ថ្មីៗនេះ តាមប្រភពបានឲ្យដឹងថាភ្នាក់ងារករណីលងទឹកនេះកើតឡើងនៅភូមិខាងជើងរដ្ឋបីហាប្រទេសឥណ្ឌាជាក់ស្ដែងបើតាមការបញ្ជាក់ពីអាជ្ញាធរគ្រប់គ្រងគ្រោះមហន្តរាយរដ្ឋបីហាកាលពីថ្ងៃទី 26 ខែកញ្ញាឆ្នាំ 2009កន្លងទៅបានឲ្យដឹងថាមានក្មេងចំនួន 37នាក់និងស្ត្រី7នាក់នៅក្នុងចំណោមជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងស្រុកចំនួន 15 ដោយពួកគេទាំងនោះ បាននាំគ្នាទៅងូតទឹកនៅក្នុងត្រពាំងបឹងដើម្បីប្រារព្ធពិធីសាសនាប្រចាំឆ្នាំមួយសាព័ត៌មានក្នុងប្រទេសឥណ្ឌាបានរាយការណ៍ថាទឹកទន្លេបឹងបួរក្នុងស្រុកថ្មីៗនេះមានការកើនឡើងខ្លាំងដោយសារតែទឹកជំនន់ប៉ុន្តែមនុស្សជាច្រើននៅមិនខ្លាចនៅតែនាំគ្នាចុះងូតទឹកនិងខ្លះទៀតថែមទាំងយកកូនៗទៅជាមួយទៀតផងរហូតដល់មានគ្រោះថ្នាក់បែបនេះកើតឡើង យ៉ាងណាមិញក្រុមគ្រួសារជនរងគ្រោះភ្នាក់ងារបានដាក់បន្ទុកទៅលើការមិនអាចគ្រប់គ្រងសណ្ដាប់ធ្នាប់នៃវងមនុស្សសម្រាប់ចោះបឹងទន្លេមិនបានល្អទើបបណ្ដាលឲ្យមានការស្លាប់មនុស្សច្រើនបែបនេះក្រោយមានសោតនាដកម្មកើតឡើងប្រធានគប់ក្រងរដ្ឋបីហាលោកនិតិគុមារក៏បានសម្ដែងការសោកស្ដាយនិងចូលរួមលើកទោសដល់ក្រុមគ្រួសារជនរងគ្រោះបន្ថែមពីនេះលោកក៏បានប្រកាសផ្ដល់ថវិកាចំនួនបានមិនរូពីប្រមាណជា4000រៀលដុល្លារ
ដល់គ្រួសារនៃសពម្នាក់ម្នាក់ផងដែរគូបញ្ជាក់ផងដែរថាពិធីបន់មួយនេះគឺជាពិធីបន់សាសនាហិណ្ឌូមួយដែលបានប្រារព្ធឡើងធ្វើជារៀងរាល់ឆ្នាំដោយស្ត្រីស្ត្រីជាម្ដាយនាំគ្នាបួសតមហាដើម្បីបួងសួងសុំឲ្យកូនចៅជួបតែសុវត្ថិភាពសុខសប្បាយអមនឹងការតមហានិដាយស្ត្រីទាំងនោះក៏បាននាំគ្នាចុះទៅទឹកទន្លេបឹងបួក្បែរភូមិស្រុកដើម្បីងូតទឹកតាមប្រពៃណីហើយខ្លះក៏នាំកូនៗទៅជាមួយផងដែរ បាទប្រិមិត្តឃើញថារឿងរ៉ាវកាត់ឡើងនៅតែនេះដោយសារតែពិធីសាសនាបាទបាទជានាំកូនកូនទៅមកគ្នានៅតូចមានចាស់តែទឹកណាស់លងស្លាប់អស់46នាក់មកច្រើនមែនតើអគុណប្រិមិត្តសូមបញ្ចប់នៅអន្តបត្តិនេះហើយយើងមកតាមដាននៅអន្តបត្តិមួយទៀតតារាចិនប៊ុនរូកចេញពីត្រកូលគ្រួសារក្រីក្រតែពេលនេះប្រៃវាសនាជោគជ័យខ្លាំង កំពុងរស់នៅលើកំណត់ទ្របយ៉ាងស្ដុកស្ដម្ភ្វីបិតជាតារាសិល្បៈហុងកុងភាគច្រើនដែលមើលទៅហាក់ដោយពួកគេមានជីវិតសកលសប្បាយបែបសមប្រកបតាំងពីកើតមកក្តីប៉ុន្តែការពិតពួកគេមកពីគ្រួសារក្រីក្រតាំងពីកុមារភាពទោះបីជាយ៉ាងណាជោគវាសនាមនុស្សជាច្រើនក៏មិនឃើញរហូតដល់បច្ចុប្បន្ននេះបាននិយាយដល់ជីវិតរបស់តារាប្រុសស្រីប៊ុនរូបនេះគឺរស់នៅលើកំណត់ទ្របដែលបានមកដោយពីការខិតខំប្រឹងប្រែងរបស់គេ បានកែប្រែវាសនាបន្ទាប់ពីពួកគេឈានជើងចូលប្រលូកក្នុងវិស័យសិល្បៈទីមួយតារាចម្រៀងនិងតារាសម្ដែងប្រុសអាន់ឌីលូតាំងពីតូចក្រូចឆ្មាតារាសម្ដែងប្រុសអាន់ឌីបានរស់នៅក្នុងភូមិថៃហាងហើយនៅយប់6ឆ្នាំលោកបានចាក់ចេញពីផ្ទះទៅនៅភូមិដើម្បីធ្វើស្រែចម្ការក្បែរជើងភ្នំអ្វីកាន់តែខ្លោចចិត្តនោះកាលពីលោកអាយុ16ឆ្នាំផ្ទះនៅភូមិថៃហាងបានឆាប់ឆេះខ្ទេចខ្មែរសល់ ហើយគ្រួសាររបស់លោកត្រូវបង្ខំចិត្តចាកចេញទៅរស់នៅតំបន់អាណាធិបតេយ្យអរិយាពេជ្រច្រើនឆ្នាំទោះជាយ៉ាងណាក្រោយភ្លៀងមេឃស្រឡះលោកបានកែប្រែជីវិតយ៉ាងភ្លឺស្វាងចាប់តាំងពីបង្ហាញខ្លួនប្រលូកក្នុងវិស័យភាពយន្តក្នុងឆ្នាំ1996កើតចាប់ហើយលោកក៏ត្រូវបានទស្សនិកជនទទួលស្គាល់ពីសមត្ថភាពពូកែរហូតមានឈ្មោះជាស្ដេចហុងកុងថែមទៀតទីពីរតារាចម្រៀង នឹងតារាសម្ដែងប្រុសនិចឆុងជីវិតពីក្មេងតារាប្រុសនិចឆុងគឺខុសគ្នាដាច់ពីជីវិតរស់នៅបច្ចុប្បន្នដោយដើមឡើយលោកបានធំឡើងនៅក្នុងទីប្រជុំជនសិបគីបម៉ៃដែលធ្លាប់ជាកន្លែងសម្រាប់ជនភៀសខ្លួនទោះជាយ៉ាងណាជោគវាសនារបស់លោកបានផ្លាស់ប្ដូរបន្ទាប់ពីបានខិតខំប្រឹងប្រែងបុកផ្សំនឹងភាពវៃឆ្លាតបានធ្វើឲ្យលោកក្លាយជាម្ចាស់គម្រោងដ៏ធំលក់ផ្ទះដ៏ប្រណិតមួយកន្លែង បច្ចុប្បន្នលោកកំពុងរស់នៅក្នុងវិឡាដ៏ប្រណិតតម្លៃរាប់សិបលានដុល្លារចាស់ជីវិតយ៉ាងសម្បូរបែបទី3តារាសម្ដែងស្រីចូអ៊ីយ៉ុងខ្សែជីវិតរបស់តារាសម្ដែងស្រីចូអ៊ីយ៉ុងក៏មិនសំណុកសុខស្រួលនោះដែរតាំងពីធំដឹងក្តីមកនាងរស់នៅក្នុងទីប្រជុំជនមួយក្បែរជ្រលងភ្នំមេអំបៅក្រោយមកនាងក៏បានផ្លាស់រស់ទៅរស់នៅក្នុងតំបន់ម៉ាអូសានវិញសម្រាប់ជាអូយ៉ាងបានតស៊ូធ្វើការងារចាប់ពីបុគ្គលិកធម្មតា រហូតក្លាយជាខេនធូផបខ្វិនតាមរយៈការខិតខំប្រឹងប្រែងដើរតាមក្តីសម័យជាច្រើនឆ្នាំរបស់នាងរហូតមកដល់ពេលនេះនាងបានចាប់ផ្ដើមទៅញាក់ចលនាទ្របជាបន្តបន្ទាប់នៅលើកោះមួយក្នុងទីក្រុងហុងកុងហើយប្រមាណឆ្នាំចុងក្រោយនេះនាងបានផ្ដោតសំខាន់ទៅលើការងាររោងចក្រនិងអគារពាណិជ្ជកម្មទីបួនតារាសម្ដែងស្រីព្រីសិលាវងបាននិយាយពីខ្សែជីវិតតារាសម្ដែងស្រីវងហាក់ដូចជាក្នុងរឿងនិទានដ៏វឹកវរមួយ តំរងតាមមានជីវិតរស់នៅស្រាប់បំប្រងនៃពេលបច្ចុប្បន្ននេះតារាស្រីរូបនេះបានថ្លែងក្នុងគ្រួសារដែលមានជីវភាពក្រីក្រក្នុងទីប្រជុំជននេះទីក្រុងឡាំទីនចំណែកឯសមាជិកក្រុមគ្រួសាររបស់នាងមានដល់ទៅ7នាក់រស់នៅដោយបែងចែកក្រីកេងជាពីរក្រុមមកទៀតគ្រួសាររបស់នាងក៏បានល្អប្រសើរជាងមុនដោយលោកឪពុកបានប្តូរពីអាជីពក្លាយជាមេជាងជួសជុល យ៉ាងណាមិញចូលមកដល់ខ្សែជីវិតរបស់នាងផ្ទាល់វិញបន្ទាប់ពីនាងបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យហុងកុងផេបនាងក៏បានចាប់អាជីពជាអ្នកសារព័ត៌មាននៅប៉ុស្តិ៍ទូរទស្សន៍ខ្សែកាបហុងកុងហើយក៏បានចូលធ្វើជាតារាសម្ដែងរបស់ស្ថានីយ៍ទូរទស្សន៍ TVB រហូតមកជីវិតគ្រួសាររបស់នាងបានប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃរហូតដល់មានទ្រព្យធនយ៉ាងច្រើនបង្កើតក្រុមហ៊ុនមួយជាមួយនឹងឪពុករបស់នាងកាន់កាប់ថែមទៀតផង ប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើតារាសម្ដែងហុងកុងប៊ុនរូកដែលសិតតែជាអ្នកល្បីល្បីហើយកើតក្នុងគ្រួសារត្រកូលក្រីក្រនោះទេបានមានការតស៊ូរហូតដល់សពថ្ងៃមានទ្រព្យសម្បត្តិ
bà sẽ đọc sẽ đọc. Ở cuốn bình bật xuống bình chọc nơi ảnh tự bật thằng bình này.